Laptop ដែលអាចយកទៅធ្វើការផងនិងលេងហ្គេមផងបានមួយអែមណាគឺជា HP Victus 15នេះហើយ Laptop HP មកលើកនេះណាគឺស្រស់ស្អាតខ្លាំងមែនទែនជាមួយនឹងពណ៌ Mica Silver ដែលមើលទៅថ្លៃថ្នូរ High speed ទៅធ្វើការគឺស័ក្តិសមខ្លាំងតែម្ដងមកមើលពីកម្លាំងខាងក្នុងវិញណាគឺអត់ធម្មតាទេវាប្រើជាមួយនឹង chip Ryzen ជំនាន់ថ្មីដែលមានទៅដល់8 core រួមជាមួយនឹង RAM 16 GB DDR5 បាទសម្រាប់អ្នកចូលចិត្តលេង game ឬក៏ graphic designer វិញណាប្រាកដជាត្រូវចិត្តជាមួយនឹង graphic RTX 4050 6 GB នេះមិនខានទេអ្វីដែលកាន់តែពិសេសនោះណាគឺអេក្រង់ទំហំ15.6អ៊ីងកម្រិត 144 Hz តែម្ដងលើពីនេះវាមាន Wi-Fi 6និង Bluetooth 5.4ចុងក្រោយគេដើម្បីបង្កើនល្បឿនអ៊ីនធឺណិតឲ្យកាន់តែខ្លាំងចំពោះក្តារចុចវិញណាគឺមានភ្លើង backlit ងាយស្រួលវាអត្ថបទនៅកន្លែងងងឹតហើយថ្មវិញគឺមានទំហំ4 cell ថែមទាំងប្រើបច្ចេកវិទ្យាសាកថ្មលឿន fast charge ទៀតផងអាចរកជាបានតាមរយៈ app i Electronic ឬក៏ក្រុមហ៊ុន i Electronic ទាំងពីរទីតាំងដែលមានអាសយដ្ឋាននិងលេខទូរស័ព្ទដូចខាងក្រោម។